រទេសវៀតណាមប្រទេសវៀតណាមបានចូលជាសមាជិកអាស៊ាននៅថ្ងៃទី28ខែសីហាឆ្នាំ1995ព័ត៌មានទូទៅស្តីអំពីប្រទេសវៀតណាមប្រទេសវៀតណាមមានឈ្មោះជាផ្លូវការថាសាធារណរដ្ឋសង្គមនិយមវៀតណាមប្រទេសវៀតណាមមានផ្ទៃដីប្រមាណ 330,951 គីឡូម៉ែត្រការ៉េដែលមានប្រជាជនប្រមាណ 95.5 លាននាក់ចំណែករូបិយវត្ថុគឺដុងរដ្ឋធានីមានឈ្មោះថាហាណូយភាសាគឺភាសាវៀតណាមចំណែកឯសាសនាវិញប្រទេសវៀតណាមគ្មានសាសនាជាផ្លូវការនោះទេប៉ុន្តែជាក់ស្ដែងប្រជាជនប្រតិបត្តិសាសនាព្រះពុទ្ធគ្រឹះនិងតៅចំណែកឯផ្កាតំណាងប្រទេសគឺផ្កាឈូកជនជាតិវៀតណាមមានដើមកំណើតនៅក្នុងអាងទន្លេក្រហមដែលស្ថិតនៅភាគខាងជើងប្រទេសវៀតណាមបច្ចុប្បន្នភូមិសាស្ត្ររបស់ប្រទេសវៀតណាមវៀតណាមស្ថិតនៅប៉ែកខាងកើតនៃឧបទ្វីបឥណ្ឌូចិនប្រទេសនេះមានរាងទ្រវែងដូចជាអក្សរ S ហើយលាតសន្ធឹងពីជើងទៅត្បូងចម្ងាយ1650គីឡូម៉ែត្រផ្ទៃដីប្រមាណ 3/4 គ្របដណ្ដប់ដោយភ្នំនិងខ្ពង់រាបប៉ែកខាងជើងស្រោចស្រពដោយដីសណ្ដទន្លេក្រហមនិងមានអាកាសធាតុត្រជាក់ខ្លាំងនៅរដូវរងាឯប៉ែកខាងត្បូងស្រោចស្រពដោយដីសណ្ដទន្លេមេគង្គនិងមានអាកាសធាតុក្តៅហើយសើមដូចកម្ពុជាដែរប្រវត្តិសាស្ត្ររបស់ប្រទេសវៀតណាមនៅឆ្នាំ208មុនគ្រិស្តសករាជអាណាចក្រណាមវៀតត្រូវបានបង្កើតឡើងអាណាចក្រនេះត្រូវបានចិនត្រួតត្រាតាំងពីសតវត្សទី1និងទទួលឥទ្ធិពលជាច្រើនពីចិនទាំងប្រពៃណីទំនៀមទម្លាប់និងការសរសេរអក្សរអាណាចក្រនេះបានទទួលឯករាជ្យពីចិននៅឆ្នាំ938និងបដូរឈ្មោះទៅជាដៃវៀតនៅឆ្នាំ1054ការប្រើឈ្មោះថាវៀតណាមជាលើកដំបូងត្រូវគេរកឃើញក្នុងអត្ថបទកំណាព្យនិងសិលាចារឹកមួយចំនួនក្នុងសតវត្សទី16និងទី17ហើយឈ្មោះនេះត្រូវបានគេយកមកប្រើប្រាស់ជាផ្លូវការនៅក្រោយសង្គ្រាមលោកលើកទី2ក្រោយពីទទួលបានឯករាជ្យពីចិនវៀតណាមបានពង្រីកអំណាចរបស់ខ្លួនបន្តិចម្ដងបន្តិចម្ដងហើយវាទីទឹកដីឈ្មោះមកទិសខាងត្បូងដោយគ្រប់គ្រងប្រទេសចម្ប៉ាទាំងមូលនិងរុញច្រានអាណាចក្រខ្មែរចេញពីដីសណ្ដទន្លេមេគង្គនៅឆ្នាំ1847វៀតណាមបានក្លាយទៅជាទឹកដីអាណានិគមរបស់បារាំងចាប់ពីចុងសង្គ្រាមលោកលើកទី2ក្រុមវៀតមិញដែលដឹកនាំដោយហូជីមិញបានងើបឡើងប្រយុទ្ធប្រឆាំងនឹងបារាំងក្រោយពីសង្គ្រាមអស់រយៈពេលជាង8ឆ្នាំបារាំងព្រមចុះចាញ់វៀតណាមនិងប្រគល់ឯករាជ្យពេញបរិបូរណ៍ដល់ប្រទេសវៀតណាមនៅក្នុងឆ្នាំ1954តាមរយៈសន្ធិសញ្ញាទីក្រុងសឺណែវទឹកដីវៀតណាមត្រូវបែងចែកជា2គឺខាងជើងកុម្មុយនីសនិងខាងត្បូងសេរីក្រោមឥទ្ធិពលនៃសង្គ្រាមត្រជាក់វៀតណាមបានក្លាយជាលានសង្គ្រាមរវាងជាតិសាសន៍ឯងនិងរងការទម្លាក់គ្រាប់បែកយ៉ាងខ្លាំងក្លាពីសហរដ្ឋអាមេរិកជ័យជំនះរបស់វៀតណាមខាងជើងលើវៀតណាមខាងត្បូងក្នុងឆ្នាំ1975បានធ្វើឲ្យវៀតណាមរួមគ្នាឡើងវិញនិងស្ថិតក្រោមការដឹកនាំរបស់បក្សកុម្មុយនីស្តវៀតណាមរហូតមកដល់សព្វថ្ងៃសេដ្ឋកិច្ចរបស់ប្រទេសវៀតណាមវៀតណាមជាប្រទេសសង្គមនិយមដែលអនុវត្តប្រព័ន្ធទីផ្សារសេរីស្ថានភាពនឹងណូទាំងផ្នែកនយោបាយនិងសេដ្ឋកិច្ចព្រមទាំងកម្លាំងពលកម្មដែលមានតម្លៃថោកបានទាក់ទាញចំណាប់អារម្មណ៍វិនិយោគិនទាំងក្នុងនិងក្រៅប្រទេសនិងបានធ្វើឲ្យប្រទេសនេះក្លាយជាមជ្ឈមណ្ឌលផលិតកម្មដ៏សំខាន់មួយក្នុងពិភពលោកផលិតផលនាំចេញសំខាន់ៗរបស់វៀតណាមមានដូចជាសម្លៀកបំពាក់ស្បែកជើងចំណីអាហារធម្មពលអគ្គិសនីប្រេងឆៅឧស្ម័នធម្មជាតិកតាភូមិសាស្ត្រនិងទឹកដីដ៏មានជីជាតិរបស់វៀតណាមបានជំរុញឲ្យវៀតណាមក្លាយជាប្រទេសមួយ
ក្នុងចំណោមប្រទេសដែលនាំចេញអង្ករនិងកាហ្វេធំជាងគេនៅលើពិភពលោកផងដែរដែនដីដែលមានមន្តស្នេហ៍របស់ប្រទេសវៀតណាមឆកហាឡុងបេស្ថិតនៅចម្ងាយប្រមាណ130គីឡូម៉ែត្រខាងកើតទីក្រុងហាណូយកោះតូចធំប្រមាណ2000កោះដែលមានរូបរាងខុសៗគ្នានិងរុំជុំជិតដោយព្រៃឈើហាក់កំពុងអណ្ដែតលើផ្ទៃទឹកសមុទ្រពណ៌បៃតងវាបង្កើតបានជាទេសភាពមួយដ៏ស្អាតអស្ចារ្យនិងទាក់ទាញកោះភាគច្រើនគ្មានមនុស្សរស់នៅនោះទេឯកោះធំៗមួយចំនួនត្រូវបានគេកែច្នៃឲ្យក្លាយជាសណ្ឋាគារភោជនីយដ្ឋានឬទីសម្រាកលំហែបាទសូមអរគុណ